ទូរទស្សនិកជនជាទីគោរពស្វាគមន៍ជាថ្មីមកកាន់កម្មវិធីភ្ញៀវពិសេសប្រចាំសប្តាហ៍នៅសប្តាហ៍នេះភ្ញៀវពិសេសរបស់យើងគឺលោកស្រុនពៅដែលលោកជាប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាប្រធានបទដែលនឹងជម្រាបជូននៅថ្ងៃនេះគឺស្ថានភាពនៃការចិញ្ចឹមជ្រូកនៅកម្ពុជាតើនៅកម្ពុជាបច្ចុប្បន្ននេះការចិញ្ចឹមជ្រូករបស់ប្រជាកសិករមានលក្ខណៈបែបណាហើយហើយបញ្ហាអ្វីខ្លះដែលប្រឈមនោះសូមអញ្ជើញទៅតាមដានទស្សនានៅកិច្ចសម្ភាសរបស់ខ្ញុំបាទដូចតទៅជំរាបសួរលោកពូស្រុនពៅបាទអរគុណលោកពូដែលបានអញ្ជើញមកដល់ស្ទីឌីយោរបស់ Fresh News ធ្វើបទសម្ភាសន៍នៅពេលនេះលោកពូកិច្ចសម្ភាសន៍នេះយើងចង់និយាយពីស្ថានភាពទូទៅនៃការចិញ្ចឹមជ្រូករបស់កសិកររបស់ប្រទេសកម្ពុជាយើងចង់ឲ្យពូជំរាបជូនទស្សនវិជ្ជាបន្តិចមើលថាតើមកដល់ឆ្នាំ2019នេះការចិញ្ចឹមជ្រូករបស់ប្រជាជនរបស់យើងយ៉ាងម៉េចដែរហើយស្ថានភាពទូទៅមានលក្ខណៈយ៉ាងម៉េចដែរពូបាទអានេះខ្ញុំក៏សូមជំរាបសួរទៅដល់បងប្អូនទាំងអស់ដូចជាកសិករក៏ដូចជាអ្នកចិញ្ចឹមសត្វក៏ដូចជាទាំងអ្នកហូបបាទពេលដែលប្រជាជនកសិករយើងដែលគាត់ដួលរលំមួយសារមុននោះគឺដោយសារការដែលនាំជ្រូកចូលពីវៀតណាមមកខ្លាំងពេកណាដោយសារជ្រូកនៅវៀតណាមនឹងកកស្ទះគឺថាទៅប្រទេសចិនចិនគេអត់យកកងត្រានឹងគេអត់យកដល់អញ្ចឹងមិននឹងធន់ទៅណារុញមកកម្ពុជាអញ្ចឹងធ្វើឲ្យកម្ពុជាយើងរងទុក្ខលំបាកវេទនាអស់រយៈពេលជិត1ឆ្នាំដូច្នេះអកសិករយើងតូចតូចគឺឃើញថាគាត់ដួលលំដួលលំរហូតដល់សប្ដថ្ងៃគាត់ងើបមកវិញមិនរួចហើយសប្ដថ្ងៃនេះដែលគាត់ចង់ចិញ្ចឹមឡើងវិញក៏គាត់មានការពិចារណាណាប្រហែលជ្រូកចិញ្ចឹមមួយខែឬក៏4-10ថ្ងៃបានទេជ្រូកដែលយើងចិញ្ចឹមមេវិញសង្កេតថាចង់2ឆ្នាំបាទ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 បានទទួលបានហើយបើយើងចិញ្ចឹមជ្រូកសាច់វិញក៏4ខែដែរបាទបានទទួលផលដូច្នេះគឺការវិភាគរបស់គាត់គឺនៅមិនទាន់ហ៊ានចិញ្ចឹមដដែលដូច្នេះធ្វើឲ្យជ្រូកនៅប្រទេសកម្ពុជាយើងខ្សោយចុះយ៉ាងម៉េចគឺថាថយចុះលើកមុនគឺថាយើងចិញ្ចឹមក្នុងមួយថ្ងៃយើងឧបត្ថម្ភឧទាហរណ៍ថាមួយថ្ងៃយើងឧបត្ថម្ភបានរហូតទៅដល់4,000ទៅ5,000ក្បាលក្នុងប្រទេសបាទដល់សប្ដថ្ងៃនេះវាអាចថយចុះតិចទៀតហើយកំណែននៃហូបគឺឃើញតែកើនឡើងដូច្នេះសប្ដថ្ងៃនេះគឺប្រទេសកម្ពុជាយើងនៅតែពឹងផ្អែកការនាំចូលការនាំចូលនឹងពីប្រទេសថៃប្រទេសវៀតណាមតែការនាំចូលនឹងគឺវាត្រូវតែមានអញ្ចឹងហ្មងបើនិយាយចំខ្ញុំធ្វើសមាគមនេះវាជាង10ឆ្នាំហើយឃើញថាការដែលនាំចូលនឹងគឺអត់ខានថ្ងៃណាក៏នាំចូលមួយថ្ងៃគឺយើងអាចនាំចូលដល់ជាង1000ក្បាលទៅ2000ក្បាលបាទបាទហើយដូច្នេះអាបញ្ហាហ្នឹងខ្ញុំក៏មានការចំណាប់អារម្មណ៍មួយនាំពោឲ្យកសិដ្ឋានធំធំក្រុមហ៊ុនអ្នកចិញ្ចឹមជ្រូកចិញ្ចឹមសត្វនៅក្នុងប្រទេសកម្ពុជាឲ្យពង្រីកឡើងវិញដើម្បីបំពេញទីផ្សារបាទយើងឃើញថាយើងខ្វះខាតរហូតណាហ្នឹងហើយដូច្នេះសប្ដថ្ងៃនេះដែលយើងមកដល់សប្ដថ្ងៃគឺយើងឃើញថាយ៉ាងម៉េចបានជាប្រទេសកម្ពុជាយើងមិនជឿនលឿនមិនទៅមុខណាអាការចិញ្ចឹមសត្វបើតាមយើងមើលធនធានប្រទេសកម្ពុជាយើងមិនអាចខ្វះធនធានចិញ្ចឹមសត្វទេព្រោះត្បិតអីវត្ថុធាតុដើមដូចជាពោតដែកកន្ទក់ណាដែកសៀងអីគឺយើងលងមីអីយើងលោដល់លក់ចេញក្រៅណាដូច្នេះយើងខ្វះតែគេហៅថាប្រូតេអ៊ីនវីតាមីនអីអាធំធំណាឡៃស៊ីនអីហ្នឹងអានេះសម្រាប់យកមកផ្សំណាហ្នឹងដែលយើងខ្វះតែបើវត្ថុធាតុដើមយើងអត់ខ្វះរឿងអីដែលយើងចាំមិនបានដូចប្រទេសគេចាំបានហើយគេយកមកលក់នៅប្រទេសកម្ពុជាអញ្ចឹងការប្រកួតប្រជែងរបស់ប្រទេសកម្ពុជាក៏មិនខ្លាចប្រទេសក្រៅដែរប៉ុន្តែបញ្ហាដែលខ្លាចត្រង់ទៅនេះទី1កកស្ទះយកមកចាក់នៅកម្ពុជាយើងទី2មានជំងឺណាមានជំងឺគឺនាំចូលមកកម្ពុជាយើងអាហ្នឹងឲ្យធ្វើឲ្យគេថាស្ថានភាពចិញ្ចឹមសត្វរបស់កសិករធ្លាក់ចុះបាទក្នុងមួយថ្ងៃតើយើងប្រជាព
ប្រទេសកម្ពុជាទទួលត្រូវការសាច់ជ្រូកប្រមាណក្បាលហើយយើងក្នុងស្រុកយើងអាចគ្រប់គ្រងបានប្រមាណហើយយើងអាចនាំចូលមកពីបរទេសប្រមាណដែរបងទេសប្តាហ៍ថ្ងៃតាមអរិយស្ថិតិដែលខ្ញុំធ្វើលើកមុនក្នុងមួយថ្ងៃយើងអាចហូបពី4000ក្បាលទៅ5000ក្បាលហើយឃើញថាយើងខ្វះតែជាង1000ទេក្នុងមួយថ្ងៃណាបាទអញ្ចឹងដូច្នេះគឺរហូតចឹងមកឃើញតែខ្វះរហូតចឹងមកបាទកាលណាតែមិននាំចូលតែ4 5ថ្ងៃមកទឹកគឺគ្មានជ្រូកហូបទេបាទបាទអាហ្នឹងនឹងជាបញ្ហាបាទជាបញ្ហាក្រសួងបានកំណត់ឲ្យដូចជាមានចំនួនកំណត់នៃការនាំចូលដើម្បីគ្រប់គងបើសិនបើមិននាំចូលទេនឹងប៉ះពាល់ដល់ជីវភាពដល់ការហូបចុករបស់ប្រជាកសិករក៏ដូចជាប្រជាពលរដ្ឋតើពូយល់ថាដើម្បីដោះស្រាយបញ្ហានេះតើយើងជាប្រជាពលរដ្ឋអ្នកចិញ្ចឹមជ្រូកត្រូវធ្វើយ៉ាងម៉េចដែរបានក្នុងបញ្ហានេះយើងឃើញថាការដែលនាំចូលបើក្រសួងមិនអនុញ្ញាតនាំចូលមិនបានទេបាទត្រូវតែនាំចូលដោយក្រសួងអ្នកសម្រេចក៏ប៉ុន្តែក្រសួងអ្នកសម្រេចឧទាហរណ៍ថាក្រសួងគាត់ចាមកមួយថ្ងៃឲ្យនាំចូល1200ក្បាលបាទក៏ប៉ុន្តែនៅមានអាច្រករបៀងចកអីលហកហ្នឹងវាពិបាកការពារមិនមែនត្រឹម1200ទេវាអាចទៅដល់2000អាហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់ការចិញ្ចឹមជ្រូកក្នុងស្រុកយើងដឹងថាយើងខ្វះតែ1200ទេណាតែអនុញ្ញាតរបស់យុរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មគាត់អនុញ្ញាតថាឲ្យអ្នកឯងមក1200ក្នុងមួយថ្ងៃណាត្រឹមត្រូវក៏ប៉ុន្តែអាមិនត្រឹមត្រូវតាមច្រករបៀងបាទធ្វើឲ្យប៉ះពាល់ជារយៈពេលចុងក្រោយនេះតម្លៃជ្រូកហាក់បីដូចជាឡើងថ្លៃខ្ពស់ពិសេសនៅពេលដែលមានបញ្ហានៅបរទេសតើហេតុអីមូលហេតុអីបានប្រជាជនគាត់នៅស្ទាក់ស្ទើរមិនចង់ចិញ្ចឹមជ្រូកឡើងវិញបានបញ្ហានេះដូចខ្ញុំបានជម្រាបចឹងបើសិនណាជាគាត់នៅត្រង់មិនទាន់រស់មិនទាន់វាយចោលគាត់អញ្ចឹងវិញបានខ្លះមិនមែនថាអត់ទេសពថ្ងៃមានអញ្ចឹងវិញមួយចំនួនហើយក៏ប៉ុន្តែអ្នកដែលគេហៅថាអ្នកដែលអញ្ចឹងមិនបានគឺគាត់វាយត្រង់ហើយគាត់អត់ធ្វើឡើងវិញទេអានឹងគាត់ទាំងថាស្បត់ហ្មងហ៎បើគាត់វាយត្រង់គាត់ចោលអស់ហើយត្រង់នីមួយនីមួយធ្វើមិនមែនអស់លុយតិចទេអស់លុយច្រើនណាស់ដើមទុនអញ្ចឹងដល់គាត់វាយចោលគឺចប់ហើយហើយយើងមើលទៅស្ថានភាពសពថ្ងៃយើងឃើញហើយថាសាច់ជ្រូកសពថ្ងៃជ្រូករស់មកកឡូឡើងពី9000ជាងទៅ10000រៀលហើយអញ្ចឹងវាខ្ពស់ហួសពីការដែលយើងចង់បានផងបាទដែលយើងចង់បានហ្នឹងការដែលយើងទៀមទាទៅរីករដ្ឋាភិបាលយើងសុំតែ8000ជាង8000ទេតែឥឡូវឡើងដល់ជិត10000ហើយក៏ប៉ុន្តែអាបញ្ហានេះដោយសារអីដោយសារប្រទេសកម្ពុជាយើងកំពុងតែភិតភ័យយ៉ាងខ្លាំងទៅបីតាក្រុមហ៊ុនឬក៏កសិដ្ឋានធំធំក៏គាត់មិនហ៊ានពង្រីកដែរដោយសារផ្ទុះអាជំងឺភីអាជំងឺប៉េះអាហ្វ្រិកណាជំងឺប៉េះអាហ្វ្រិកនេះគឺវាផ្ទុះខ្លាំងជាងនៅប្រទេសចិនហ្នឹងហើយបាទដូច្នេះគឺប្រទេសចិនគឺវាទៅអស់ 60% 50% អញ្ចឹងបានគេថាវាងាប់អស់រាប់លានក្បាលហើយអញ្ចឹងអាបញ្ហាដែលយើងបារម្ភសពថ្ងៃគេណាជ្រូកតាំងធ្លាយពីវៀតណាមមកវិញណាគេណានាំពីវៀតណាមមកវិញហើយវៀតណាមហើយនិងប្រទេសចិនហ្នឹងគឺវាព្រមទល់ជាប់គ្នាណាសូម្បីតែសាច់ក្រាក់ដែលនាំចូលពីប្រទេសចិនមកហ្នឹងក៏វាឆ្លងដែរកុំថាឡើយត្រឹមនាំជ្រូកបាទអញ្ចឹងហើយក្តីបារម្ភរបស់កសិករក៏ដូចជាកសិដ្ឋានក៏ដូចជាក្រុមហ៊ុនមានការបារម្ភយ៉ាងខ្លាំងពីរឿងបញ្ហានេះបាទបាទយើងគួរធ្វើយ៉ាងម៉េចដែរដើម្បីទប់ទល់កុំឲ្យមានការឆ្លងជំងឺនេះប្រទេសកម្ពុជាមានទេឥឡូវនេះតាមឯងសមាគមក្តាប់អត់ទាន់មានទេឬក៏វាយ៉ាងម៉េចក៏អត់ទាន់បានដោយសារក្តាប់អត់ទាន់បានប៉ុន្តែបញ្ហានេះដើម្បីទប់ស្កាត់ក៏ប៉ុន្តែអគ្គយុធឋានក៏ដូចជាក្រសួងកសិកម្មលោកបានទប់ស្កាត់ហើយក៏ប៉ុន្តែនៅតែមានក្តីបារម្ភចំពោះអរិញកសិដ្ឋាននិងអ្នកចិញ្ចឹមខ្នាតធំធំក្នុងក្រុមហ៊ុនគាត់នៅតែមានការបារម្ភអញ្ចឹងបើសិនណាជាអាចគួរតែទប់ស្កាត់មួយរយៈដើម្បីកុំឲ្យមានការឆ្លងចូលខ្លាចតែថ្ងៃណាមួយឆ្លងចូលមកមានតែមួយក្បាលពីរក្បាល
ធ្វើឲ្យបឹកបោដល់ប្រទេសកម្ពុជាយើងឥឡូវយើងមើលអូស្ត្រាលីក៏ដោយតៃវ៉ាន់ក៏ដោយអាមេរិកក៏ដោយគ្មានឲ្យអ្នកឯងយកសាច់ជ្រូកចូលទេកុំថាជ្រូករស់សាច់1គីឡូក៏មិនឲ្យយកចូលដែរអាហ្នឹងហើយបានថាជាបញ្ហាមួយត្រូវជួយណាជួយគិតគូរដល់កសិដ្ឋានក៏ដូចជាក្រុមហ៊ុនឲ្យគាត់វិវត្តទៅបានល្អបើសិនណាជាឆ្លងមកទៀតគឺឃើញថាយើងសារនេះអស់មែនតើបាទចុះបើសិនជាយើងមិនឲ្យចូលអញ្ចឹងទៅមិនប៉ះពាល់ដល់ការហូបចុករបស់ប្រជាជនហ្នឹងព្រោះអញ្ចឹងបានថាឥឡូវបើសិនណាជាបងប្អូនឃើញទេគិតខ្លាចប៉ះពាល់ខ្ញុំអាសានិយាយដែរខ្ញុំនិយាយតាំងពីការនៅសមាគមចិញ្ចឹមជ្រូកខ្ញុំនិយាយច្រើនសារខ្ញុំថាបងប្អូនយើងឧទាហរណ៍ថាឥឡូវសាច់ជ្រូកដែលយើងខ្វះសប្តាហ៍ថ្ងៃយើងខ្វះ 30% ឧទាហរណ៍ថាបងទៅទិញសាច់ជ្រូក1គីឡូបងថយទិញត្រឹម6ខាំអីចឹងទៅអញ្ចឹងយើងយកមកហូបបានហើយតម្លៃក៏វាធ្វើឲ្យវាសមរម្យហើយបើសិនជាបងប្អូនថាហូបមិនគ្រប់ទេអញ្ចឹងបងប្អូនយកស្អីដូរយកមាន់យកទាយកត្រីយកមកផ្លាស់ប្ដូរដើម្បីអីដើម្បីសុខភាពទី1សុខភាពដល់សុខភាពបាទទី2គឺដើម្បីឲ្យការរីកចម្រើនការលូតលាស់របស់ប្រទេសកម្ពុជាយើងលូតលាស់ទៅមុខទៀតបាទអាហ្នឹងលោកពូតាសមាគមបានជួយអ្វីខ្លះដល់ប្រជាកសិករក៏ដូចជាអ្នកចិញ្ចឹមជ្រូកដើម្បីឲ្យលើកទឹកចិត្តពួកគាត់អាចនឹងធ្វើការចិញ្ចឹមជ្រូកឡើងវិញនេះមិនមែនជាជីវិតក្នុងផ្ទះដ៏សាមញ្ញមួយនោះទេនេះជាជីវិតដែលផ្ដល់លទ្ធភាពគ្រប់យ៉ាងក្នុងការរស់នៅលទ្ធភាពឲ្យលោកអ្នកស្វែងរកជីវិតរស់នៅសម័យថ្មីស្ថិតនៅភូមិខាងជើងនៃទីក្រុងភ្នំពេញដែលជាទីតាំងយុទ្ធសាស្ត្រកំពុងតែរីកដុះដាលយ៉ាងឆាប់រហ័ស The Parkland 598 Jeep Mongland ជឿជាក់ក្នុងការរស់នៅពួកយើងកសាងទំនុកចិត្តជាមួយគ្នានិងធ្វើការរួមគ្នាក្នុងគោលដៅតែមួយគឺបង្កើតបច្ចេកវិទ្យាធនាគារដ៏ទំនើបមួយសម្រាប់បម្រើជូនសេវាកម្មកាន់តែទូលំទូលាយនៅក្នុងពិភពនៃការរីកចម្រើនយ៉ាងឆាប់រហ័សធនាគារ Prince ដៃគូជោគជ័យលោកពូតាសមាគមបានជួយអ្វីខ្លះដល់ប្រជាកសិករក៏ដូចជាអ្នកចិញ្ចឹមជ្រូកដើម្បីឲ្យលើកទឹកចិត្តពួកគាត់អាចនឹងធ្វើការចិញ្ចឹមជ្រូកឡើងវិញអាបញ្ហានេះគឺខាងក្រមពុកសាវិបាលរបស់សមាគមក៏បានគិតគូរដែរថាបើសិនជាបងប្អូនមានទុះជំងឺឬក៏ស្អីតិចតួចកុំលាក់ត្រូវរាយការណ៍បើសមាគមមានទី1សមាគមមានពេទ្យបាទដល់ចុះទៅពិនិត្យចុះទៅធ្វើការជូនមិនគិតថ្លៃមិនគិតសេវាទេបាទចុះទូទាំងប្រទេសគឺខាងផ្នែកខាងពេទ្យសត្វយើងមានសមាគមណាបាទជួយអានឹងបានហើយទី2ទៀតសូមឲ្យបងប្អូនធ្វើអនាម័យធ្វើម៉េចកុំឲ្យមានការចេញចូលដោយសេរីណាត្រូវធ្វើអនាម័យយ៉ាងម៉េចបាញ់សម្អាតរបៀបម៉េចយើងទប់ស្កាត់ទាំងអស់គ្នាហើយសមាគមនឹងជួយខ្លាំងគឺគ្រាន់ថាជួយដឹកនាំពំពាក់របស់កសិករក៏ដូចជាបងប្អូនកសិដ្ឋានក្រុមហ៊ុនទាំងអស់ដើម្បីដឹកនាំពំពាក់អ្វីដែលបងប្អូនចង់បានយកទៅឆ្លងរីករដ្ឋាភិបាលបាទសមាគមអាចទៅដល់
បើបងប្អូនមិនទៅមិនដល់ទេអាហ្នឹងហើយជាកត្តាមួយជួយបងប្អូនខ្លាំងបាទសមាគមមានអ្វីដែលអាចឧទាហរណ៍ថាអាចជួយទំនុកបម្រុងថែមទៀតទេដល់ប្រជាកសិករបានន័យថាឲ្យពួកគាត់អាចមើលឃើញពីសារៈសំខាន់នៃចិញ្ចឹមជ្រូកដោយសារពេលវេលានេះគឺជាពេលវេលាដែលតម្លៃជ្រូកកើនឡើងខ្លាំងបាទអាក្នុងនេះសមាគមយើងគឺថាបានដីថាសមាគមអ្នកចិញ្ចឹមសត្វកម្ពុជានេះទឹកអង្គកើតបានជាង1ឆ្នាំហើយពេលដែលកកើតនឹងគឺកំពុងតែជួបវិបត្តិដូច្នេះសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាពុំទាន់មានលទ្ធភាពអីធំដុំជួយបងប្អូនទេគ្រាន់តែថាឥឡូវឧទាហរណ៍ថាជំងឺនេះផ្ទុះតុបស្កាត់ដើរផ្សព្វផ្សាយឲ្យបងប្អូនប្រុងប្រយ័ត្នណាឲ្យបងប្អូនត្រៀមគេអត់ទាន់មានគេថាអ្វីដែលជួយបងប្អូនទេឥឡូវនេះជុកឡើងតម្លៃនេះគឺបងប្អូនជៀសបងប្អូនដឹងហើយព្រោះសមាគមប្រកាសក្នុងមួយអាទិត្យ2ដងបាទតម្លៃហ្នឹងហើយអាហ្នឹងគឺធ្វើឲ្យចំណេញដល់បងប្អូនដែរជួនកាលយើងអត់ដឹងតាមស្រុកទៅអ្នកដែលទៅទិញក៏អត់ចេះលក់អត់ទេជុកគេឡើងប្រហែលក៏អត់ដឹងក៏ត្រូវលក់ក៏លក់អញ្ចឹងធ្វើឲ្យខាតបងគាត់ដូច្នេះឥឡូវអត់មានទេអាហ្នឹងគឺគាត់ដឹងហ្មងតម្លៃគឺគាត់ដឹងច្បាស់បាទអានឹងគេថាការជួយរបស់សមាគមមានតែប៉ុណ្ណឹងអត់មានអីធំលើសនឹងប្រមាណទៀតទេបាទបាទបាទប្រជាពលរដ្ឋតែងតែចង់គ្រប់គ្រងនៅសាច់ជ្រូករបស់ដែលផលិតដោយប្រជាដែលចិញ្ចឹមដោយខ្មែរតែគាត់ពិបាកក្នុងការពិចារណាគាត់សម្រេចចិត្តថាតើមើលសាច់ទៅថាតើសាច់ណារបស់ខ្មែរសាច់ណារបស់នាំចូលតើក្នុងនាមពូជាអ្នកដែលក្នុងជំនាញហ្នឹងតើអាចមានវិធីមើលទេថាសាច់នេះរបស់ខ្មែរសាច់នេះរបស់នាំចូលបញ្ហាការចិញ្ចឹមតាមបាយស្រាឬក៏ចិញ្ចឹមលក្ខណៈគ្រួសារ4 10 20ក្បាលហ្នឹងអានេះបើនិយាយចំមែនតើទៅគឺយើងមិនថាមើលមិនដឹងទេតែបងប្អូនយើងមួយចំនួនគាត់អត់ចូលទេគាត់ទៅដល់គាត់ចាប់ផ្លឹកអាស្បែកសាច់ណាបាទគាត់ទៅទិញអាសាច់ជ្រូកគាត់ថាមើលអាណាសាច់ច្រើនអាហ្នឹងគាត់ថាហ្នឹងល្អក៏ប៉ុន្តែបើជ្រូកកសិករដែលគាត់ចិញ្ចឹមស៊ីបាយស្រាស៊ីធម្មតាដើមចេកដើមកន្ទក់ហ្នឹងអាហ្នឹងវាមានខ្លាញ់ក្រាស់ហើយអាខ្លាញ់ក្រាស់ហ្នឹងដែលគ្នាចិញ្ចឹមបានមកហើយហ្នឹងអាអ្នកដែលទៅទិញបង្អាប់គ្នាឲ្យគ្នាថោកតែយកមកលក់តម្លៃថ្លៃអាហ្នឹងបញ្ហាហ្នឹងខ្ញុំកំពុងតែដោះស្រាយដែរបាទកំពុងតែដោះស្រាយយ៉ាងដូចយ៉ាងក្រាំងយើយ៉ាងអីចឹងឥឡូវឡានពីម្ពិញសុកចិត្តទៅទិញជ្រូកនៅក្រាំងយើអីលើកមុនឧទាហរណ៍ថាជ្រូកយើងលក់10000ជ្រូកក្រាំងយើលក់បាន 8000 ទេឥឡូវបើយើងលក់10000ជ្រូកក្រាំងយើលក់10000ដែរលក់10000ដូចគ្នាណាបានគ្រាន់តែយកមកកាប់គេហៅថាឈៀកណាអ្នកកាប់នោះឧទាហរណ៍ថាជ្រូកក្រុមហ៊ុនកាប់បាន 80% ជ្រូកយើងចំស្រែហ្នឹងបានតែ 70% ចង់និយាយថា1គីឡូកាប់ទៅខ្លឹងសល់តែ 70 ទេណាអាក្រុមហ៊ុនខ្លឹងបាន 80 តែហ្នឹងអីវាទិញចង់ឲ្យគ្នាថោកអញ្ចឹងក៏ប៉ុន្តែបងប្អូនសួរច្រើនណាស់មិនមែនថាជាផ្លូវការទេមិនផ្លូវការក៏បងប្អូនសួរដែរបាទថាធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាជ្រូកចំស្រុកសុខចំកសិដ្ឋានប៉ុន្តែសប្ដថ្ងៃបើបងប្អូនរំពឹងថាជុកក្នុងស្រុកដើម្បីចំមកគិតគង់បងប្អូនណាគឺទៅអត់រួចទេទី1គាត់ចំរយៈពេល6ខែទៅ7ខែទី2គាត់ចំបន្តិចអញ្ចឹងម្នាក់អត់បានកន្លះខំផងបើសិនយកមកចែកអត់បានអញ្ចឹងហូបអត់គ្រប់ណាបើសិនគេគិតអញ្ចឹងគឺហូបអត់បានក៏ប៉ុន្តែសប្ដថ្ងៃដែលយើងកំពុងតែមានកហើជំងឺនៅក្នុងចិត្តប្រទេសចិត្តខាងណាយើងគួរតែជួយទប់ស្កាត់គ្នាទៅទី1គឺយើងបថយការហូបសាច់ជ្រូកតិចទៅហូបជាត្រីហូបជាមាន់អីច្រើនតិចទៅអានោះក៏វាល្អប្រសើរដែរបាទបាទលោកពូនៅប្រទេសកម្ពុជាយើងប្រភពនៃអ្នកចិញ្ចឹមជ្រូកនៅតំបន់ណាហើយបានពីច្រើនពីក្រុមហ៊ុនឬក៏ពីអីដែរបងអានេះបើនិយាយចំមែនតើសប្ដថ្ងៃប្រទេសកម្ពុជាយើងគឺក្រុមហ៊ុន CP
គាត់ស៊ីអស់40ទៅ 50% នៃកសិករបាទណាមានតែក្រុមហ៊ុន CP មួយទេដែលគាត់ចិញ្ចឹមជ្រូកបានច្រើនឃើញទេហើយបើបន្ទាប់មកមានតែអំភិតគឺក្រុមហ៊ុនអុកញ៉ាម៉ុងសធីទី2ឯណាបាទហើយបានក្រុមហ៊ុន Betago ក្រុមហ៊ុនធំមកអា500ក្បាល1000ក្បាល2000 3000ក្បាលណាហ្នឹងវាមានច្រើនទៀតប៉ុន្តែគាត់ថាសក់ថ្ងៃ CP វាស៊ីអស់60%នៃការចិញ្ចឹមសត្វនៅក្នុងប្រទេសកម្ពុជាបាទអាតានេះមានបញ្ហានេះត្រូវថាយើងឲ្យដឹងថាអាការចិញ្ចឹមចំណេញខាតខ្លាំងគឺ CP ហ្នឹងហើយបាទងាកមកសត្វផ្សេងវិញតើដូចជាសត្វមាន់សត្វផ្សេងផ្សេងតើមានការចិញ្ចឹមច្រើនទេឬនៅជាកសិករយើងនៅប្រទេសកម្ពុជាយើងបើនិយាយចំណាចិញ្ចឹមមាន់ងាយបំផុតបាទយើងចង់និយាយថាចិញ្ចឹមមាន់គេថាចិញ្ចឹមមាន់អរិញណែចិញ្ចឹមមាន់គេហៅថាលក្ខណៈអរិញណែឧស្សាហកម្មបាទអាហ្នឹងគឺស្រួលចិញ្ចឹមតែ 40 ថ្ងៃមាន់2គីឡូយើងគិតមើលថាជាង40ថ្ងៃមាន់ឡើង2គីឡូបើយើងចិញ្ចឹមក្នុងស្រុកចិញ្ចឹមមាន់ត្រែមាន់ចកាយើង5 6ខែទៅបានគីឡូជាងឃើញអញ្ចឹងបានថាយកមកប្រៀបធៀបគ្នាគឺมันអាចហូបបានទេក៏ប៉ុន្តែបើសិនណាជាយើងនិយាយឲ្យចំមែនតើមកមិនមែនថាមាន់ចិញ្ចឹមឬក៏ត្រីចិញ្ចឹមឬក៏ជ្រូកចិញ្ចឹមហ្នឹងมันល្អហូបទេល្អហូបតែសំខាន់ត្រួតពិនិត្យចំណីណាស្ថាប័នដែលពាក់ព័ន្ធណាគឺអាចត្រួតពិនិត្យចំណីគាត់ទៅបើសិនណាជាចំណីគាត់កុំឲ្យមានជាតិគីមីច្រើនមានតែតិចតួចគឺយើងអាចចាំបានណាណាយើងអាចហូបបានហើយមិនតែចាំបានហូបបានអាហ្នឹងវាសកត្តាសំខាន់អញ្ចឹងដែរបើថាឲ្យបងប្អូនចាំមាន់ចាំជ្រូកចាំមាន់ស្រែចាំមាន់នេះហ្នឹងអត់បានទេជ្រូកក៏អញ្ចឹងដែរបាទអត់មានជ្រូកហូបទេអត់មានមាន់ហូបទេឥឡូវគេជឿនលឿនហើយរហូតដល់តែក្រសួងកសិកម្មក៏ដូចជាអគ្គយុធឋានចង់គេថាមិនរំលាយទេគឺចង់ឲ្យអស់អាការចិញ្ចឹមជ្រូកថ្នាក់កសិករកសិដ្ឋានតូចៗគេចង់ឲ្យវារំលាយអស់មូលហេតុអីមូលហេតុថាពួកហ្នឹងយកមកវាគ្រប់គ្រងអត់បាននេះមិនដឹងស្អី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 ហើយពិបាកអញ្ចឹងនៅប្រទេសជឿនលឿនគេយើងឃើញហើយសិតតែថ្នាក់ពាណិជ្ជកម្មដូចយ៉ាងកងស៊ីកាប់ជ្រូកចឹងកងស៊ីកាប់ជ្រូកយើងនៅភ្នំពេញអស់លោកអញ្ចឹងទៅមើលតើវារបៀបម៉េចណាវាមានផលប៉ះពាល់មានរបៀបម៉េចឥឡូវនេះគេចង់ឲ្យមានទំនើបម៉េចហៅថាខ្នាតកងស៊ីទំនើបឥឡូវ CP ធ្វើមួយណា CP ធ្វើមួយហើយអញ្ចឹងបានថាអា CP ដែលគាត់ធ្វើមួយហ្នឹងក៏ខ្ញុំមានទំនើបឲ្យដល់ខាងស្ថាប័នដូចជាខាងទូតឬខាងកសាតខាងអានេះនៃព័ត៌មានហ្នឹងគួរតែទៅយកឲ្យដើម្បីផ្សព្វផ្សាយពោលបិទអីគេធ្វើមានតង់ដាគេគេកាប់មានតង់ដាមានយួរមានកាត់មានអីធំធៅហើយបងប្អូនអញ្ជើញទៅមើលអាកងស៊ីនៅភ្នំពេញដែលគេកាប់នោះនឹងឥតនឹងអីគាត់ចេះប្រលះឲ្យមើលប្រមាថមើលណាអញ្ចឹងបានថានេះបញ្ហានេះគេចង់ឲ្យទំនើបអញ្ចឹងគេធ្វើគេហៅថាខ្នាតឧស្សាហកម្មអស់មិនចង់ឲ្យមានអាខ្នាត4ដកក្បាលដូចយើងលើកថាដើម្បីវាអត់មានជាតិគីមីហ្មែនទេអញ្ចឹងប្រទេសសហរដ្ឋអាមេរិកនេះវាចិញ្ចឹមរាប់លានក្បាលវាកាប់សាច់លក់ឲ្យយើងបានឥឡូវនេះទីជានោះសុខខ្មែរទៅមិនស្រួលទៅយកសាច់អាមេរិកយកមកស៊ីដែរសាច់ជ្រូកមូលហេតុអីជ្រូកគេថោកណាហើយគេវិចខ្ចប់ class A យកមកលក់ហើយតែនៅប្រទេសកម្ពុជាហ្នឹងមិនទាន់ហូបទេអាសាច់វិចខ្ចប់ហ្នឹងមិនហូបទេណាអាកកហ្នឹងអត់ហូបទេចង់បានតែស្រស់តែឡើងឲ្យបញ្ហាហ្នឹងវាមានចំណោទច្រើនណាស់បាទបាទយើងធ្វើយ៉ាងម៉េចដើម្បីឲ្យសាច់របស់យើងអាចមានតម្លៃថោកដែរអាបញ្ហាធ្វើម៉េចឲ្យមានតម្លៃថោកគឺទី1គឺសុំឲ្យឃើញទេភ្លើងឃើញទេទឹកភ្លើងឲ្យវាចុះថ្លៃឡើងឃើញទេ
ឥឡូវទីហោថាគេចិញ្ចឹមជ្រូកមួយចិញ្ចឹមជ្រូកកាត់ឋានមួយមួយដឹងអស់ភ្លើងប្រហែល10000ដុល្លារនេះក្នុងមួយខែមួយខែទៅពិនិត្យមើលបានដឹងព្រោះវាត្រូវធ្វើអាម៉ាស៊ីននេះវ៉េបបឺតម៉ាស៊ីនកម្ដៅម៉ាស៊ីនត្រជាក់ណាវាមានទាំងអស់អញ្ចឹងប្រើភ្លើងទាំងអស់អានឹងក៏បញ្ហានឹងប៉ះពាល់មួយបញ្ហាទី2បាត់ធុធាតដើមអ្វីដែលចិញ្ចឹមប៉ះពាល់ដល់អារិញហៅថាកសិកម្មណាគួរតែកុំយកពុនឃើញទេដូចយ៉ាងសដែកសៀងពោតដែលនាំចូលពីប្រទេសក្រៅយើងកុំយកពុនកាលណាយើងយកពុនធ្វើឲ្យទុនយើងឡើងតិចទឹកភ្លើងយើងឡើងតិចឡើងតិចអញ្ចឹងប្រកួតប្រជែងជាមួយគេអត់អត់ឈ្នះបាទដើម្បីប្រកួតប្រជែងបានត្រូវតែមានស្ថាប័នគ្រប់ទាំងអស់គ្រប់គ្រងផ្នែកចំសាត់ទើបអាផ្នែកចំសាត់របស់យើងប្រឡងប្រឡាំងជាមួយគេបានបាទជាចុងក្រោយតើពូមានពាក្យពីអ្វីបឋមសញ្ញាដល់ទេសិកបាទនេះបើចង់ក្រោយក៏ខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនកសិករក៏ដូចជាកសិដ្ឋានក៏ដូចជាក្រុមហ៊ុនទាំងអស់សូមមេត្តាណាសំខាន់ណាស់សប្ដាហ៍ថ្ងៃនេះគឺត្រូវជួយយ៉ាងម៉េចជួយធ្វើអនាម័យជួយការពារកុំឲ្យមានរោគកុំឲ្យមានអាដេញជំងឺប៉េះអាហ្វ្រិកនេះចូលមកដល់កម្ពុជាយើងនឹងឲ្យសោះជាពិសេសជូនពរក្នុងឆ្នាំថ្មីសូមឲ្យទាំងអស់គ្នាសូមបីតាទួតប្រញ្ញូនឹងក៏សូមឲ្យមានថាសំណាងអតិជនច្រើនណាឲ្យគេចូលចិត្តច្រើននឹងសូមឲ្យបងប្អូនទាំងអស់នឹងមានសេចក្តីសុខចម្រើនក្នុងការចិញ្ចឹមសត្វបាទសូមអរគុណសូមអរគុណបាទសូមអរគុណបាទទូរទស្សនិកជនជាទីគោរពកិច្ចសម្ភាររបស់ខ្ញុំបានជាមួយនឹងលោកស្រុនពៅនៅពេលនេះក៏ដល់ជាបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាតាមពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា